អ្នកទាំងអស់គ្នាគិតថា website បែបនេះបែបនេះបែបនេះប្រើរយៈពេលប្រហែលដើម្បីបង្កើតវា2ខែ3ខែ4ខែ No, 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 no ទាំងអស់គ្នាគឺ website បែបហ្នឹងគឺយើងប្រើរយៈពេលត្រឹមតែមួយខែប៉ុណ្ណោះដើម្បីបង្កើតវាបើសិនបើអ្នកទាំងអស់គ្នាចង់ចេះបង្កើត website តែប្រើរយៈពេលខ្លីវីដេអូមួយនេះគឺសម្រាប់អ្នកទាំងអស់គ្នាឯងបងបងម្ចាស់អាជីវកម្មនិងសិស្សនិស្សិតដែលមានបំណងចង់ចេះបង្កើត website ដែលប្រើរយៈពេលខ្លីនិងមិនចាំបាច់ប្រើប្រាស់កូដទៀតឥឡូវហ្នឹងគឺយើងបានបើកវគ្គសិក្សាថ្មីដែលយើងសិក្សាទៅលើការបង្កើត website ដែលប្រើរយៈពេលត្រឹមតែមួយខែតែប៉ុណ្ណោះក្នុងមួយសប្តាហ៍គឺយើងចំណាយពេលត្រឹមតែ2ម៉ោងតែប៉ុណ្ណោះដើម្បីសិក្សាអ្វីដែលកាន់តែពិសេសគឺយើងសិក្សាជាមួយនឹងគ្រូជនជាតិកូរ៉េផ្ទាល់តែម្ដងអ្នកទាំងអស់គ្នាតម្លៃសិក្សាវិញក្នុងមួយខែត្រឹមតែ25ដុល្លារតែប៉ុណ្ណោះក្នុងការសិក្សានេះគឺយើងសិក្សាទៅលើការបង្កើត website ដែលមិនចាំបាច់ប្រើកូដការ hosting website និងរបៀបនៃការលក់ website នោះទៅវិញផងដែរនៅពេលដែលអ្នកទាំងអស់គ្នាសិក្សាចប់ពួកយើងក៏មានឱកាសការងារជូនដល់អ្នកទាំងអស់គ្នាផងដែរអញ្ចឹងចាំដល់ពេលណាទៀតកុំភ្លេចចុះឈ្មោះតាម link ខាងលើទាំងអស់គ្នាណាbye bye.